សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំមកចេញវីដេអូមួយដែលធ្វើដំណើរឆ្ពោះទៅកាន់បាទកន្លែងដែលយើងទៅបំបក់តរីពុកម៉ែបងប្អូនបាទឥឡូវនេះគឺចុះពីលើស្ពានកោះប៉ែនទៅគឺយើងតម្រង់បាទឆ្ពោះទៅកាន់កន្លែងដែលយើងត្រូវទៅហ្នឹងគឺនៅកោះសតិនបាទអញ្ចឹងគឺយើងចូលតាមបាទច្រកត្រង់នេះអានេះយើងចុះពីលើស្ពានហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាបាទពេលចុះមកដល់ផ្លូវប្រហែលជា4នេះគឺយើងជីទៅត្រង់ក៏បានបត់ស្ដាំក៏បានដែរបាទប៉ុន្តែយើងជីតាមផ្លូវត្រង់ទៅបាទវាងាយស្រួលផ្លូវវាធំបាទអត់កាច់កង់ច្រើនអញ្ចឹងណាឥឡូវនេះគឺយើងបាទជិះមកដល់កន្លែងផ្លូវដែលមានជាមួយនឹងផ្ទះល្វែងតែអីគេធ្វើហ្នឹងបាទមកប្រឡោះហ្នឹងហើយយើងជិះទៅដល់ខាងមុខនឹងមានផ្លូវប្របែកបត់ស្ដាំមួយបាទយើងចូលទៅវត្តកោះប៉ែនហ្មងណាបាទវត្តហ្នឹងបាទឥឡូវយើងទៅជិតដល់ហើយបងប្អូនបាទចាំទស្សនាទាំងអស់គ្នាបាទជាមួយសកម្មភាពនៅក្នុងការធ្វើដំណើរបាទអញ្ចឹងខ្ញុំបង្ហាញផ្លូវពុកម៉ែបងប្អូនទាំងអស់គ្នាបាទបើចង់ទៅហៅប្រឡងលេងអីទៅខាងហ្នឹងបានបាទតែបបបានត្រីឬក៏មិនបានត្រីអាហ្នឹងអត់ដឹងដែរណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងឥឡូវគឺយើងមកដល់វត្តកោះប៉ែននេះបងប្អូនបាទនេះថងនេះដាក់ទៅវាចាំងថ្ងៃម៉ោងមើលឃើញបាទអញ្ចឹងអាផ្លាកខាងមុខនោះបាទគេដាក់នោះវត្តកោះប៉ែនបាទអញ្ចឹងមកជួបជាមួយនឹង admin តិចនេះមុខ admin មកហើយនេះទឹកកង់របស់យើងបាទកង់របស់យើងជិះទៅបាទមានខ្វល់អីទេបាទដឹងថាជិះទៅមុខទេព្រោះស្គាល់ប្រឡងស្រាប់ហើយទៅសិតតែសង្ឃឹមហ្នឹងបងប្អូនបាទអូយបាទអញ្ចឹងមកដល់មុខមកត្រង់មកគឺយើងឃើញជាមួយនឹងក្រាស់សាំងមួយបាទអញ្ចឹងឃើញក្រាស់សាំងនេះហើយគឺយើងបត់ឆ្វេងអញ្ចឹងជិះចូលមកតាមហ្នឹងមកបាទឆ្ពោះទៅត្រង់ឃើញរំហើយបងប្អូនឆ្ពោះទៅត្រង់នោះឃើញមានទឹកមានប្រឡងមានអីរំហើយនោះបាទនៅខាងមុខហ្នឹងបាទគឺសិតតែប្រឡងដែលត្រូវលេងហ្នឹងបងប្អូនអញ្ចឹងយើងកាច់ស្ដាំមកបាទដើម្បីជិះទៅដល់កន្លែងដែលយើងលេងតែម្ដងបាទគឺមានផ្លូវចូលទៅដល់បងប្អូនងាយស្រួលទេបាទអញ្ចឹងអាប្រឡោះខ្ញុំថតឃើញទឹកហ្នឹងបាទនេះគឺផ្លូវរបស់យើងចូលមកថតហ្នឹងគឺយើងជិះមកត្រង់រហូតទេផ្លូវអត់មានកាច់កង់ទៅណាទេអញ្ចឹងខ្ញុំកាត់ផ្លូវទៅហ្នឹងបន្តិចបាទអញ្ចឹងខាងនោះប្រឡងតិច2ទេអាខាងស្ដាំដៃនេះខ្ញុំអត់បានងាកឲ្យបងប្អូនមើលប៉ុន្តែតិចទៀតវានឹងទៅដល់ហើយព្រោះដោយសារតែខ្ញុំជិះហ្នឹងខ្ញុំជិះហួសទៅមើលប្រឡងនៅខាងមុខទៀតអញ្ចឹងណារោមើលប្រឡងណាដែលយើងអាចលេងបានបាទអញ្ចឹងជិះទៅអើតមើលសិនតើខាងមុខហ្នឹងវាមានកន្លែងដែលយើងគួរត្រូវលេងអត់បាទអញ្ចឹងជួបមួយមុខ admin មួយសារទៀតដែរបាទអញ្ចឹងចំណាំមកហើយបងប្អូនមកមុខ admin page បាទឈ្មោះមិញអៀងនេះបាទអានេះយើងបកមកពីខាងនោះមកវិញណាបងប្អូនបាទនេះយើងបកមកដល់យើងមកអាប្រឡងទី1ប្រឡងដែលយើងត្រូវមកលេងនេះបងប្អូនបាទហើយមាត់ជីបអូនហ្នឹងបាទនិយាយល្អទេបងប្អូនអើយបាទល្អដោយសារតែត្រូវមកលេងមកអីនៅហ្នឹងរួចទៅជាមានអ្នកដែលគាត់មកបងត្រីបងអីចំថ្ងៃដែលយើងត្រូវទៅលេងហើយយើងទៅសាមុនហ្នឹងវាអត់អីអត់បានធ្វើវីដេអូបងប្អូនទៅសាមុនហ្នឹងបបបានត្រី2 3ដែរបាទហើយយើងអត់បាននេះទេអញ្ចឹងយើងជិះហួសមកសិនអត់តាន់ចូលកន្លែងហ្នឹងទេនេះមកតាមផ្លូវព្រែកទឹកឃ្លោកនេះបងប្អូនបាទចំណាំតែគេពេលទឹកឡើងទៅគេមកលេងមកអីហ្នឹងកន្លែងហ្នឹងពេលទឹកឡើងទៅឆ្លងកាត់អកាទៅមានកំពង់ដមានអីបាទគេធ្វើនៅហ្នឹងទៅបាទឥឡូវយើងចេះជីកន្លងលើហ្នឹងណាបងប្អូនបាទជីហៅមើលប្រឡងអញ្ចឹងឯងមកអ្នកបាក់ថៃឥឡូវមកដល់ប្រឡងទី1ហ្នឹងឯងបាទចឹងមកដល់នេះនិយាយដើមនិយាយអីគេខ្លះអញ្ចឹងទៅបាទព្រោះតែយ៉ាងខឹងដែរហ្នឹងបងប្អូនមកនេះស្មាត់យើងនេះស្មាត់អំបិលបាទស្មាត់មកលេងណាគប់ឡើងរួយដៃមែនតើហ្មងបងប្អូនបាទចាំមើលខ្ញុំស៊ូមឲ្យមើលបាទនេះរួចយើងមកលេងឲ្យបានត្រីបើលេងគាត់តោតំណងបាត់ហើយនេះបាទមកបងសំណាញ់បងប្អូនអើយហើយទឹកវាផ្លាយទៀតថ្ងៃដែលយើងលេងសាមុនទឹកឡើងច្រើនដល់ពេលមកថ្ងៃហ្នឹងមានណាគេបូមដឹងទៅណាទៅណីវាហិញអស់ដែរហើយខាងនោះប្រឡងដែរនោះបងប្អូនបាទហើយប្រឡងនេះខ្ញុំអត់ទាន់បានទៅលេងទៅអីទេហើយគាត់ថតឲ្យពុកម៉ែបងប្អូនមើលអញ្ចឹងណាអត់ទាន់បានទៅលេងទេអត់ទាន់សាកខ្លួនឯងទេវាច្រើនទឹកហ្នឹងវាចូលមកពេលទឹកទលេឡើងហើយពេលទឹកទលេស្រកទៅវិញទៅវានៅដក់នៅតាមកលុកតាមលងតាមអីអញ្ចឹងណាបងប្អូនប៉ុន្តែពេលដក់ហ្នឹងមិនមែនអត់ត្រីទេវាមានហើយក្នុងនេះក៏មានត្រីដែរថ្ងៃដែលខ្ញុំលេងហ្នឹង
ban thầy pi này bàn tay vì tụi bà phân có đầy vẫn ấy không con tụi thầy rồi có bắt trăng khăn đây rồi sao vì bảo là kê mà bong rồi anh bong ấy nữa mà vì ngày nắng khăn này đó bong bóng mà còn vẫn chi pi khang này vẫn cô chơi này mà chỉ từ ngay đây mình chân á và ta chụp từ lên tây rồi tập về từ ở ban nhưng mà khăn mà bong bóng ơi và này trong lũ thằng đấy lũ đài mà đây iu nó nâng vậy đi và rất smart này một này bà thầy bạn đây bạn dạy luôn ai chân là mòn bữa lời đấy miền thơ ấy thế bà tọp đi lên thầy Nhật bán cứ chi bỏ tới te bên nó bàn tay môn đường tới te nó liệt bà liệt từ hậu mưa và lon mùi tiệt bà hay mấy nhà ôn nó bị chi căn khánh phòng bọt cho một tàu ơi bằng phòng này là bà hồng của vì chỉ là nhà căn khánh vì rê cho mà đà mà ai trường này làm phật phù không tịch từ bà mình bộ này thôi ta nào và thầy trong bây giờ đấy nó mà tam đồng lỡ sự xua má đây mà anh đi nơi lơ co lơ ấy bàn tay sẽ bò cái lạnh lụi hậu bằng bộ nơi thông món rồi nắng bà nè cho mới tam play đi từ từ đó một lòng tiết thôi lại cùng mày bộ tập này tôi sana tiết bà ngày đấy dừng voice over hiện hot tí ra là sao video này cứ minity với nhau bà đo từ bay minity bằng ôn và chẳng dừng voice over này voice mà đón xong hè bị chọp tay mà đón miền tăng sự lấy nghe ngọt cho dân đây bà ấy cho đây nó bon thả đo lỏng ấy bà thầy bà lỏng anh miền ta hở mưa nãy sáng ngay như bà mưa tam Google Map bà nục một bọn khơi nháy mà xè là tập ho bà trong chi từ hậu mưa tới ấy nhân á bà mưa hơi sẽ nọc dừng lên mà ní chỉ bọt màu hơi hộp lá trâu và hộp lá trâu tôi mưa bà lỏng tại là tập ho trong cõi miền tây bằng bầu nơi khó bầm non tiệt và ní anh chụp đang bọt trâu lấy bà bọt trâu chi từ bà khơi nào ôi phải miền bà lỏng lên nha bà ai chất nhắn nè bàn tay bà to pi chi cho đo ruột dương cho từ mưa nơi cái lại nâng to cái lại bà lỏng nâng to về mưa tới cái thà khơi nhà miền bồng bồn bị chỉ vừa rọt còn miền đã thèm cho mùi nâng bà tê hà xây đã thèm mùi ấy mưa tới là biểu đôi chia sẽ họ bỏ kê nhắn hả bà khơi cái đã thoại đợi cái đã chơi đợi chia đồng rồi nhắn mà hai chỉ cái ọt ao dâng lên tê chẳng miền ấy tê bồng bồn cái miền là bắt chọp là tôm lấy hải dân tê hà bình ọt bàn mà lên này bye bye bồng bồn